ตุการิคุณผลิตกรรมออกเนี่ยยกตรงจิตขมายเปียดำใบทอดจมเรียงเนื้อมุกองโควอดได้ปะปอลดาวอัตสัญญาณจิตไม่กันลองมองนี้มีกรมหุ่นผลิตกรรมบทจมเรียงดาวลับใบมุ้ยบ้านมกทอดสำแดงกายวิกาเนื้อขนมดำบอลน้ำโกได้ยกตรงจิตขมายมกชนายทัวชีสมลีปมเปียต้องการสมได้ทัวออนมีนพอดปะพัวดอลอัตสัญญาจิตเราบานอาจนริคนอยากจะได้นองบันไดสังคมกันลองบอกน้องนูได้มันใจจวนกระปุ่นรบบอกอัญญาทัวจิตอัตสระบานบัญชิปฏิกรรมจมูกกายกงจิตกรรมปุจิมกนายทัวชีสมลีปมเปียได้ชีตุงมือมันจำเติร์ตตอนแต่ซอบางปลายตาเนี่ยสาบอรมินเนื้อมกประสาทอควอดตอนนี้เราเสียงไงตีประปีไขมินเนียชนะปีป้อนไทยปีนี้ลูกลงก็ซอลอาเกียนในยุร้องหนึ่งชีเนี่ยน้อมเปียอัญญาโทจิตอับสระมีประสาทแห่งอาภิเกียนไปไปนี้มีกรมผลมุ้ยบ้านดักเปียสมบกการอัญญาโทจิตอับสระดำใบทอดจมเรียงนู้នៅក្នុងការអនុញ្ញាតនោះអញ្ញាធម៌ចិត្តអប្សរាមិនបានដឹងថាមានការយកទង់ជាតិរបស់ខ្មែរមកគ្រងជាឯកសណ្ឋាននោះទេប៉ុន្តែបន្ទាប់ពីឃើញសកម្មភាពរបស់ក្រុមហ៊ុនមួយនោះបានធ្វើបែបនេះអញ្ញាធម៌អប្សរាក៏បានតម្រូវឲ្យដកចេញនៅឈុតដែលមានការយកទង់ជាតិមកឆ្នៃជាសម្លៀកបំពាក់បែបនេះឥឡូវខាងទីក្រុមហ៊ុនក៏បានកែសម្រួលរួចហើយផងដែរលោកលងបុសលបានបន្តទៀតថាចំពោះទង្វើទាំងនេះឲ្យថាខុសក៏មិនខុសដែរតែមិនសមរម្យអ្វីដែលមិនសមរម្យត្រង់ថាទង្វើរបស់ប្រជាជាតិកម្ពុជាគឺជានិមិត្តសញ្ញារបស់ជាតិមួយដែលជាទាំងអស់គ្នាដែលជាជនជាតិខ្មែរគោរពហើយមិនមែនត្រឹមតែយើងទាំងអស់គ្នាជាជនជាតិខ្មែរប៉ុណ្ណោះទេក៏ប៉ុន្តែទទួលស្គាល់ជាលក្ខណៈសកលលោកផងដែរម្យ៉ាងវិញទៀតជនជាតិនេះគឺយើងទាំងអស់គ្នាតែងតែបង្ហូតឡើងទៅលើដោយអមជាមួយនឹងបទភ្លេងជាតិនិងស្មារតីស្នេហាជាតិស្រឡាញ់ប្រទេសស្រឡាញ់ជាតិមាតុភូមិរបស់យើងគ្រប់គ្នាលោកបានបញ្ជាក់ថាការយកទង់ជាតិមកឆ្នៃធ្វើជាសម្លៀកបំពាក់បែបនេះវាបានធ្វើឲ្យមានផលប៉ះពាល់ខ្លាំងណាស់ដល់កិត្យានុភាពរបស់ប្រទេសជាតិនិងគឺទង់ជាតិគឺជាដួងព្រលឹងរបស់ជាតិនៅពេលដែលយើងគោរពទង់ជាតិយើងតែងតែច្រៀងនៅចម្រៀងជាតិអមដោយបទភ្លេងជាតិដែលយើងទាំងអស់គ្នាគោរពស្រឡាញ់ដោយស្មោះអស់ពីបេះដូងទង់ជាតិត្រូវបានប្រើសម្រាប់ផ្ដល់ជាកិត្តិយសដោយយកទៅក្របពីលើមឈូសរបស់បុគ្គលសំខាន់សំខាន់ដូចជាឥស្សរជនដ៏ឆ្នើមរបស់ជាតិឬដល់កងទ័ពដែលពួកគាត់បានពលីជីវិតដើម្បីជាតិជាដើមដូច្នេះសម្រាប់យុវជនដែលចង់ចូលរួមឬក៏បង្ហាញនូវការស្រឡាញ់ជាតិការស្រឡាញ់បព្វធម៌នោះគួរគបឲ្យចូលរួមលើកតម្កើងនៅតម្លៃរបស់ជាតិដូចជាការចូលរួមកំចោលសំរាមដេញដាស់នៅតាមរមណីយដ្ឋានឬក៏តាមប្រាសាទនានាកំដៅជួនស្មៅដាច់អាញាធោជាតិអប្សរាឥតខំថែរក្សាឲ្យមានសោភ័ណភាពស្រស់បំព្រងនឹងសូមចតរថយន្តនៅតាមទីចំណតដែលបានរៀបចំនោះគឺជាការចូលរួមយ៉ាងធំធេងបំផុតប្រពន្ធក៏ហក់ថាថ្ងៃអាទិត្យរមូលធ្វើការថែម៉ោងអត់បានទៅផ្ទះទេស្រាប់តែដីឃើញឡើងផ្ទះសំណាក់រឿងរ៉ាវប្តីប្រពន្ធមិនមែនជារឿងសាមញ្ញទេបើសិនជាគិតពិចារណាឲ្យបានវែងឆ្ងាយបច្ចុប្បន្ននេះបញ្ហាបរាជ័យជីវិតប្តីប្រពន្ធតែងតែកើតមានជារឿយៗហើយអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺរឿងរ៉ាវផាត់ក្បត់ប្តីឬក៏ប្រពន្ធបានកើតឡើង
ឲ្យមានបង្កការភ្ញាក់ផ្អើលពីឯងផងដែរជាក់ស្ដែងរឿងរ៉ាវថ្មីថ្មីនេះបានពុះឡើងទោះបីជាបាត់ណាក៏ដោយការគោរពសិទ្ធិបុគ្គលយើងផ្សាយតែរឿងរ៉ាវដែលបានកើតឡើងតែប៉ុណ្ណោះនឹងមិនបើកជំនាញធ្វើឲ្យបុគ្គលណាមួយទទួលបានភាពអាម៉ាស់ឡើងតាមរឿងរ៉ាវបានឲ្យដឹងថាថ្ងៃអាទិត្យមានស្ត្រីម្នាក់បានប្រាប់ប្តីថានាងបានទទួលការថែម៉ោងនៅរោងចក្រតែទីបំផុតបែរជាឃើញខ្លួនម៉ូតូប្រពន្ធចតនៅផ្ទះសំណាក់មួយប្តីក៏បានរត់ទៅប្តឹងសមត្ថកិច្ចឲ្យនាំប្រពន្ធមកប៉ុស្តិ៍នគរបាលភ្លាមបង្កមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង3រសៀលថ្ងៃទី13ខែមីនាឆ្នាំ2022នៅផ្ទះសំណាក់សម្បត្តិមាសស្ថិតនៅក្នុងភូមិថ្នល់បំបែកសង្កាត់ចោមចៅទី3ខណ្ឌអូសែនជ័យតាមប្រពន្ធព័ត៌មានពីបរិយាប្តីសំលាក់ឈ្មោះមានអាយុ51ឆ្នាំបានរៀបរាប់ថាគាត់នឹងប្រពន្ធបានការជាមួយគ្នាជិត20ឆ្នាំមកហើយនឹងមានកូនតូចចំនួន2នាក់ធំអស់ទៅហើយដែលគាត់ប្រកបមុខរបររត់ម៉ូតូកង់3ចំណែកប្រពន្ធធ្វើការរោងចក្របរិយាប្តីបានចោទថាកន្លងមកដៃប្រពន្ធរបស់គាត់មានសភាពរកម្មរកោគ្រោះនៅមិនចោះសំរងនឹងគ្នាហើយប្រពន្ធទៀមទាលែងលះតែគាត់មិនព្រមលែងទៅតែថ្មីថ្មីកន្លងមកនេះប្រពន្ធរបស់គាត់តែងតែមានទំនាក់ទំនងតាមឆាតជាមួយប្រុសក្មេងនិងនិយាយសតតាអូនបងធ្វើឲ្យរូបគាត់ជាប្តីណែនាំប្រពន្ធជាច្រើនលើកច្រើនសាររួចមកហើយបរិយាប្តីបានបន្តទៀតថាកាលពីថ្ងៃទី13ខែមីនានេះប្រពន្ធបានប្រាប់ថាទៅធ្វើការរោងចក្រថែម៉ោងរួចក៏ជិះម៉ូតូមួយគ្រឿងម៉ាក Honda Dream Series 2018ពណ៌ខ្មៅចេញទៅបាត់ស្រាប់តែគាត់បានទទួលដំណឹងពីអ្នកធ្វើការរោងចក្រជាមួយប្រពន្ធរបស់គាត់ថារោងចក្រមិនមានការធ្វើការបន្តថែម៉ោងអ្វីនោះទេទើបគាត់មានការសង្ស័យក៏បានបើកម៉ូតូកង់3ដើររកស្រាប់តែប្រទះឃើញប្រពន្ធព្រមទាំងអាវធំដាក់នៅលើម៉ូតូមុខផ្ទះសំណាក់ខាងលើពេលនោះក្នុងចិត្តរបស់គាត់ក្តុកព្រួលយ៉ាងខ្លាំងបន្ទាប់មកបានទុកម៉ូតូកង់3នៅមុខផ្ទះសំណាក់ខាងលើរួចក៏ទៅប្តឹងសមត្ថកិច្ចនគរបាលប៉ោះចោមចៅទី3ដែលនៅក្បែរនោះលោកគាត់ត្រឡប់មកពីប៉ុស្តិ៍នគរបាលមកដល់ផ្ទះសំណាក់វិញក៏ឃើញប្រពន្ធរបស់គាត់ចុះពីលើផ្ទះសំណាក់តែម្នាក់ឯងមិនមានអ្នកផ្សេងមកជាមួយទេតែគាត់បានព្យាយាមគាត់ប្រពន្ធរហូតមានការវាយប្រតបគ្នានៅមុខផ្ទះសំណាក់ដោយសារតែរងចាំឲ្យសមត្ថកិច្ចមកសួរនាំបន្ទាប់មកសមត្ថកិច្ចក៏នាំស្ត្រីជាប្រពន្ធទៅសួរនាំដោយស្ត្រីខាងលើបានប្រាប់ថាបានប្រាប់សមត្ថកិច្ចថាយប់មិញគាត់មានចំនួនជាមួយប្តីហើយគាត់ខ្ជិលឆ្លោះទៅគាត់មកដេកនៅផ្ទះសំណាក់តែម្នាក់ឯងបើមិនជឿទៅទៅឆែកមើលបន្ទប់គាត់សម្រាកទៅគឺនៅបន្ទប់លេខ2លុះពេលសមត្ថកិច្ចទៅឆែកមើលបន្ទប់លេខ2គឺមិនមានឃើញបុរសមនុស្សទេប៉ុន្តែតាមពិតស្ត្រីខាងលើមិនបានសម្រាកនៅបន្ទប់លេខ2ទេគឺសម្រាកនៅបន្ទប់លេខ16នោះដោយឡែកស្ត្រីជាប្រពន្ធសំលាក់ឈ្មោះមានអាយុ47ឆ្នាំមករបរជាកម្មកររោងចក្រនៅម្ដុំផ្លូវវែងស្រេងបានអះអាងថាគាត់មិនមានប្រុសឈ្មោះអីទេគឺគាត់មកដេកតែសំណាក់តែម្នាក់ឯងទេដោយសារតែខឹងការឆ្លោះប្រកែកជាមួយប្តីមិនចង់នៅផ្ទះទើបរូបគាត់មកដេកនៅផ្ទះសំណាក់តែម្ដងកន្លងមកគ្រួសាររបស់គាត់ខ្លួននៅមិនចោះសំរងនឹងគ្នាហើយគាត់ក៏បានសុំប្តីលែងលះតែប្តីមិនព្រមលែងបន្ទាប់ពីសមត្ថកិច្ចសួរនាំរួចហើយខាងប្រុសចោទប្រកាន់ថាសង្ស័យប្រពន្ធមកដេកផ្ទះសំណាក់ជាមួយប្រុសថ្មីចំណែកប្រពន្ធអះអាងថាមកដេកផ្ទះសំណាក់តែម្នាក់ឯង
ហើយទៅពិនិត្យជាក់ស្ដែងក៏មិនឃើញមានប្រស្នេអ្វីពិតប្រាកដដែរមែនទើបសមត្ថកិច្ចបានណែនាំប្តីប្រពន្ធទាំងពីរឲ្យទៅផ្ទះវិញភ្លាមភ្លាមផងដែរនឹងបន្ទាប់នឹងប្រាប់ថាបើចង់លែងលះត្រូវទៅរកអញ្ញាធមមូលដ្ឋានតាក់ទងទៅនឹងករណីខាងលើបុរសជាប្តីមិនទាន់អស់ចិត្តទេបានសូមឲ្យខាងតែសំណាក់ជួយឆែកមើលកាមេរ៉ាសុវត្ថិភាពនៅថ្ងៃស្អែកបន្តទៀតអរនៅរឿងរ៉ាវបន្តបាទទីចង់តើទីតើ